ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរ Channel នឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសដែលអត្ថបទព័ត៌មាននេះដែរគឺមានចំណងជើងថារូបថតប៉ុន្មានសន្លឹកបញ្ជាក់ថា RM របស់ក្រុម BTS ពិតជាបានយកស្ទីលតាមតារាប្រុសម្នាក់នេះចាសRM របស់ក្រុម BTS បានបង្ហាញថាគាត់ស្រឡាញ់ស្ទីលរបស់ John Mayer ដើម្បីត្រៀមទទួលពានរង្វាន់ iHeart Radio Music Award ឆ្នាំ2020ខាងមុខនេះដែល BTS ត្រូវបានគេតែងតាំងសម្រាប់វីដេអូចម្រៀងល្អបំផុត Boy With Love ចាននិង Best Friend Army ក្នុងក្រុមនេះបានចូលរួមជាមួយក្រុម iHeart Radio ក្នុង The Boot ចាដើម្បីធ្វើការបោះឆ្នោតឲ្យខ្លួនឯងចានៅពេលជ្រើសរើសយកអ្នកថតរូបទេសចរដែលខ្លួនចូលចិត្ត RM ជ្រើសយកចា Daniel ចា Break Copy ចាដែលជាអ្នកថតរូប John Mayer RM និយាយថាខ្ញុំនឹងជ្រើសរើស John ព្រោះខ្ញុំចូលចិត្តម៉ូដរបស់គាត់RM ច្បាស់ជាមានសម្លៀកបំពាក់ដូចគ្នាពីព្រោះគាត់បានបង្ហាញថាគាត់នឹងចន់មានស្ទីលដូចគ្នាម្ដងហើយម្ដងទៀតចា៎អញ្ចឹងបើសិនមានការអានឈ្មោះខុសអីសូមអធិស្ឋានផងណាពុកម៉ែបងប្អូនចា៎ចា៎អញ្ចឹងតាក់ទងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎ជាចុងក្រោយសូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា